ารอะไรนี่คือกำลังที่ลดมาอันนี้กูมีมวยมาดูมีมวยស្រីឈ្នះបាទហើយចាំមើលនៅគូទី2ទៀតបាទតាខាងស្រីឈ្នះឬក៏ខាងប្រុសឈ្នះមកហើយគូទី2បាទខាងប្រុសពោះយ៉ាងអតិអតាហើយបាទខាងស្រីហាក់ដូចជាបាទគូទីគូនេះគឺប្រហែលជាស្មើគ្នាបាទបាទអាចស្មើគ្នាបាទអាចស្មើគ្នាខាងជប់ទៅបាទគូនេះគឺថាគូស្រីមកដល់មុនបន្តិចបាទគូស្រីមកដល់មុនបន្តិចបាទចឹងស្រីឈ្នះទៀតហើយបាទស្រីឈ្នះបាទបាទពេលនេះដែរខ្ញុំបាទសូមជម្រាបថាការលោតបេនេះគឺមានរង្វាន់បាទអ្នកដែលឈ្នះត្រូវបាន 5,000 រីឯអ្នកចាញ់គឺត្រូវបាន 2,500 រៀលលុយកម្ពុជាបាទហើយមាន3គូបាទហើយមាន3គូបាទឥឡូវកំពុងជារៀបចំគូទី3បាទគូទី2ទី1និងទី2គឺស្រីឈ្នះទាំងអស់បាទឥឡូវនេះរៀបចំចេញដំណើរហើយបាទសូមចេតនាដូចតទៅនោះនោះនោះហេអានេះបាទហើយគូនេះគឺថាខាងស្រីអូបាទវាធ្លាយយើងចឹងបាទវាឈ្នះបាទឥឡូវនេះតាមដានគណៈកម្មការសូមរៀបចំតាថ្មីបាទបាទធ្លាយបេធ្លាយជើងបាទនេះគឺគូទី3បាទឃើញថាខាងស្រីនាំមុខបាទបាទខាងស្រីនាំមុខបាទខាងស្រីនាំមុខបាទឥឡូវនេះបាទបាទខាងស្រីមកដល់បាទគឺថា3គូឈ្នះខាងស្រីទាំងអស់បាទបាទបាទគឺថាខាងស្រីឈ្នះទៀតហើយ3គូគឺទទួលបានជ័យជំនះទាំងអស់លើខាងស្រីបាទបាទអញ្ចឹងសូមទៅទទួលរង្វាន់ពីគណៈកម្មការអគូអគូហើយនៅអីអត់បញ្ហាអីបាទនេះគឺជាមិត្តភក្តិរបស់អ្នកឈ្នះបាទគេរួមអបអរសាទរដោយសារមិត្តភក្តិគេឈ្នះក្នុងកម្មវិធីលោតបេបាទអាទទួលរង្វាន់ដែរទទួលរង្វាន់ដែររង្វាន់ដែរបាន5,000 បាទអ្នកចាញ់បាន2,500